បាទសួស្តីបងប្អូនក្នុងវីដេអូនេះយើងនឹងសិក្សាពីការប្រប្រាស់ជាមួយនឹង plugin និង effect មួយចំនួននៅក្នុងកម្មវិធី Adobe After Effects បងប្អូនអូខេអញ្ចឹងជាជាជំហានដំបូងដើម្បីកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមបង្កើតជាមួយនឹង composition ថ្មីមួយអញ្ចឹងជាជំហានដំបូងនេះយើងបង្កើតជាមួយ composition ថ្មីមួយដោយខ្ញុំបានដាក់ composition នឹងឈ្មោះថា final ហើយខ្ញុំជ្រើសទំហុំ composition នឹងគឺយក ADV 720 25 frame rate បាទហើយ duration របស់ខ្ញុំនេះខ្ញុំកំណត់វាយក10 second អូខេដើមទៅទៀតខ្ញុំបង្កើតជាមួយនឹង composition ថ្មីមួយទៀតបាទតែ composition ទី2ខ្ញុំដាក់ថា text ដើម្បីខ្ញុំទៅใส่ text នៅក្នុងហ្នឹងហើយខ្ញុំ apply ជាមួយនឹង effect saber របស់យើងចូលក្នុងហ្នឹងជាមួយនឹង composition ថ្មីនេះកម្ពស់គឺខ្ញុំយក720ដូចគ្នាប៉ុន្តែចំពោះប្រវែងវាវិញខ្ញុំយកវា8បាទ8000 បាទខ្ញុំចង់បានបវ៉ាញវារៀងវែងជាងបន្តិចណាពួកខ្ញុំត្រូវការរសេ tech នឹងរៀងវែងដែរអញ្ចឹងខ្ញុំត្រូវការ composition នឹងរៀងវែងដើម្បីតែ tech លើនឹងបឋមទៀតយើងយក title របស់យើងបាទយើងយក title នៅផ្នែកខាងលើនេះយកមករសេអក្សរលើនឹងចំពោះ font អក្សរគឺគ្នាយើងអាចជ្រើសទំហំឬក៏ប្រភេទ mold អក្សរតាមការចង់បានរបស់របស់យើងយើងចង់បានទំហំប្រមាណហើយនឹងប្រភេទ font អីយើងជ្រើសតាមនឹងទៅ ហើយជាមួយនឹងជាទីឧទ្ទិសរបស់ខ្ញុំខ្ញុំជ្រើសរើសហ្វុនអសរខេអេមូលបាលីហើយតម្រ hom របស់ខ្ញុំខ្ញុំញុំយក130តទៅជាទីឧទ្ទិសហើយខ្ញុំទៅសេវាខ្ញុំប្រសេតួអសរមួយហើយខ្ញុំត្រូវការដកឃ្លាវាឲ្យឆ្ងាយពីគ្នាបន្តិចបាទអានឹងជាជាលក្ខណ្ឌដែលខ្ញុំធ្វើនឹងគឺខ្ញុំត្រូវការដកឃ្លាវាប៉ុណ្ណឹងបាទគឺខ្ញុំប្រសេវាអញ្ចឹងមកអញ្ចឹងគ្នាយើងអាចទៅសេតាមតាមតម្រូវការឬក៏តាមចំណងចំនួនចិត្តដែលគ្នាយើងចង់បាន បាទអញ្ចឹងបានប្រភេទណាគឺយើង copy វាហើយយើងរសេរវាបន្តតាមហ្នឹងទៅចេះគ្នាយើងទាំងអស់គ្នាដែរអានេះជាវិធីទី1ដែលរបៀបនៃការប្រាប់ប្រាស់ affect shader របស់យើងជាមួយនឹង texture បាទជាមួយនឹង texture ប៉ុន្តែនៅពេលដែលយើងលក្ខខណ្ឌមួយដែលបើសិនយើងប្រើប្រាស់ effect ហ្នឹងជាមួយនឹង shape ឬក៏ជា vector វិញគឺយើងអាចប្រើក្បួនហ្នឹងទេបាទយើងប្រើក្បួនមួយទៀតគឺជាការ convert បាទជាការ convert ពីហៅ auto track ឬវាតែនេះដោយសារតែ tech របស់យើងហ្នឹងគឺយើងទៅໃຊ້ដាក់ផ្ទាល់នៅក្នុងកម្មវិធីនឹងតែម្ដងហើយអញ្ចឹងយើងអាចចាំបាច់ប្រាប់ប្រាស់ជាមួយនឹង auto track បន្ថែមទៀតទេតែបើសិនជាជា vector ឬក៏ជា shape ដែលយើងយកចេញមកពី ai ឬក៏ពី photoshop ជាដើមយើងត្រូវតែ convert វាទៅជា auto track សិនណាអូខេ ឥឡូវយើងមាន thatch នឹងរួចរាល់ហើយខ្ញុំបកកោតជាមួយ layer 1ខ្ញុំមកស្ដាមលើនេះខ្ញុំយក solid បាទខ្ញុំយក piece solid layer 1ហើយខ្ញុំដសេវា piece ថា effect ដោយ layer 1នេះគឺដើរតួនាទីសម្រាប់ធ្វើការ apply effect ចូលក្នុងនេះចំពោះ color វិញគឺយើងយកវាពណ៌ខ្មៅវិញ color គេយើងយកពណ៌ខ្មៅរួចហើយយើងចូលអូខេ ឥឡូវនេះគឺយើងមាន a layer ពណ៌ខ mau មួយហើយយើងមាន effect ដែលយើងទៅໃសេមាញ់ហើយនៅក្នុង composition មួយហ្នឹងបន្តបន្ទាប់ទៀតយើងចូលទៅក្នុង effect and preset របស់យើងយើងចូលទៅក្នុង video complet ហើយយើង search រកមើលពាក្យថា saber អញ្ចឹងយើងនឹងចូលទៅប្រើជាមួយនឹង effect មួយឈ្មោះថា saber ដែល effect ហ្នឹងគឺយើងប្រើជាមួយនឹងការបង្កើតភ្លើងចុញខ្ញុំទាញវាយន្តដាក់ទៅលើ a layer ដែលជា layer effect ដែលយើងបានកំណត់ໄວនឹងមកហើយត្រង់ចំណុច preset នេះ ដែលយើងមកមើលកន្លែងចំណុច preset នេះគឺ select នេះគឺខ្ញុំយក option 1គឺយើងយក option view 1ឬក៏ឈ្មោះនៃ preset ហ្នឹងឬក៏ file ហ្នឹងឈ្មោះថា touch បាទឈ្មោះថា touch ហ្នឹងហើយចំពោះ color ចំពោះអីនេះគឺយើងអាចធ្វើការកំណត់ color តាមការចង់បានចង់បាន color អីគេយើងអាចកំណត់ color តាមហ្នឹងអូខេជាជំហានបន្តទៀតគឺយើងចាប់ដើមចូលទៅ customize call ក្នុង customize call នេះ client custom made ថៃនេះគ្នាយើង select យកពាក្យថា thick layer អញ្ចឹងក្នុងនោះនមាន2លក្ខខណ្ឌបើសិនគ្នាយើងយកជាជាជា save ឬក៏ជា auto track ជា vector គ្នាយើងយកពាក្យ layer មកតែបើសិនយើងយកជា thick យើងចង់ໃសជា thick គឺយើងយក thick layer អញ្ចឹងខ្ញុំយក thick layer ហើយ client thick layer នេះខ្ញុំ select យកឈ្មោះ thick ដែលខ្ញុំបានបានទៅសេមិញហ្នឹងគឺវាចេញជាលទ្ធផលបែបនេះឲ្យយើង ចឹងជាជំហានបន្ទាប់ទៀតក្រៅពីចេញលទ្ធផលបែបហ្នឹងហ ਾਇ គឺយើងត្រូវកំណត់ជាមួយនឹងមុខងារវាមួយចំនួនដូចក្នុងនេះខ្ញុំកំណត់វាក িলো អ៊ីនតេនស៊ីធីនេះខ្ញុំយកវា25ដើម្បីបន្ថយពន្លឺនៃភ្លើងរបស់យើងណាអក្សោជាងមុនបន្តិចហើយអេស្ព្រីតនេះគឺខ្ញុំយកវា0.9អញ្ចឹងទៅហើយក িলো ប៊ឺសនេះខ្ញុំយកវាប៉ុណ្ណឹងចុះអេខូសាយខ្ញុំយកវា1.40អញ្ចឹងហើយចំណិតកលែងស្តារសាយនេះគឺខ្ញុំយកវា3ចុះ back start size ខ្ញ okay... mm -hmm. okay like ុំយកវា3អ so ូខេឬក៏គ្នាយ kind of ើងអ so ាចថែមបន្តិចតិចក៏បានដែរជាខ្ញុំយកវាខ្ញុំយកវា5ចាស់ cos size ហ្នឹង start size កន្លែង start offset នេះគឺខ្ញុំយកវា0បើក្នុងករណីយើងយកវា100%គឺវាអត់មានរូបរាងទេអញ្ចឹងខ្ញុំយកវា0កន្លែង start runness នេះខ្ញុំយកវា0.50 inside ខ្ញុំយកវា100 offset size offset នេះគឺខ្ញុំយកវា100ដូចគ្នា កឡែង in roundness នេះគឺខ្ញុំយក0.50បាទនៅផ្នែកកងកឡែងកឡែង upsut size របស់យើងនេះកឡែងនេះគឺខ្ញុំយកវា1000ដោយសារតែខ្ញុំចង់ឲ្យពន្លឺនៃអសរហ្នឹងវាភ្លឺខ្លាំងជាងមុនបាទអញ្ចឹងខ្ញុំយកវា1000ចុះហើយកឡែង halo size នេះគឺខ្ញុំយកវាខ្ញុំយកសាក់50សិនអូខេ50អញ្ចឹង50វាលັດតផលចេញមកពន្លឺប៉ុណ្ណឹងអញ្ចឹងបើមិនដូច្នេះកឡែងនេះគឺខ្ញុំយកវា800ឧទាហរណ៍ ខ្ញុំយក800 8 800លក្ខ�ផលពន្លឺរបស់យើងនេះគឺអឺប៉ណាំងណាអញ្ចឹងខ្ញុំអាចអឺកំណត់ជាមុខងាររបស់វាគឺយើងអាចយកវាប៉ណាំងទៅក៏បានដែរអញ្ចឹងយើងអាចមើលកន្លែង start size ឬក៏ cos size របស់យើងប្រតាមទៀតតើតើយើងចង់ឲ្យវាមានលក្ខណៈភ្លើងឆេះឲ្យប្រមាណប្រមាណយើងអាចកំណត់វាតាមនឹងជាក់តាមពីជាក់ស្ដែងតាមពីជាក់ស្ដែងតាមអ្វីដែលយើងចង់បានណាបាទតាមពីជាក់ស្ដែងតាមនឹងអញ្ចឹងអានេះ ប <chat> ើសិនខ្ញុំបថជាងទឹកយទិយខ្ញុំយកវា500វិញបាទ500ក៏ចេញមកបហៈបហៈប៉ណ្ណឹងដូចគ្នាដែរគឺលីតទេហកខ្ញុំយកវានេះ20វិញឡាត់មកចេញមកអញ្ចឹងវានឹងប្រែព្រួរឬក៏វាផ្លាស់ប្ដូរឲ្យយើងតាមនឹងដូចគ្នាណាបាទអឺជាមួយគ្នានឹងដែរខ្ញុំកឡែង mass evolution នេះ បាទ mass evolution នេះគឺជាកលែងសម្រាប់ឲ្យវាមានលក្ខណៈចលនាទៅលើភ្លើងរបស់យើងនៅពេលវាឆេះហ្នឹងចង់ឲ្យវាមានលក្ខណៈ animate ហ្មងចេះខ្ញុំ add key frame នឹងមួយហើយខ្ញុំទាញ cursor នេះមកដាក់ចောင်းមុំផត់ហើយខ្ញុំធ្វើការដាក់ animate ទៅលើវាដើម្បីឲ្យភ្លើងរបស់យើងវាឆេះងាយឃើញពន្លឺភ្លើងវាឆេះដេញទៅលើតួអសរបស់យើងហ្នឹងហ៎បាទអញ្ចឹងវាមានលក្ខណៈឆេះដេញលើតួអសតើរសាតែ យើងដាក់ half គឺយើងមើលអត់ដឹងទេយើងមើលអត់ដឹងអញ្ចឹងពលឺភ្លើងយើងរត់ឆេះម៉េចហ្នឹងយើងមើលអត់សូវដឹងអញ្ចឹងនៅពេលដែលលទ្ធផលចេញមកគឺវានឹងបង្ហាញយើងភាពចាស់តាំងតែម្ដងអញ្ចឹងនៅក្នុងការកំណត់ហ្នឹងគឺខ្ញុំសូមយកវាប៉ុណ្ណឹងចុះហើយគ្នាយើងអាចធ្វើការកំណត់បន្ថែមឬក៏អាចធ្វើការកំណត់តាមអ្វីដែលគ្នាយើងចង់បានឲ្យវាមានលក្ខណៈស្អាតឬក៏មានលក្ខណៈភ្លើងភ្លឺប្រមាណនេះប្រមាណនេះយើងអាចកំណត់តាមនឹងបន្ថែម Okay allow រត់រាល់ហើយចំណុចណឹងខ្ញុំចូលទៅក្នុង final composition របស់យើងវិញក្នុង final composition នេះគឺខ្ញុំត្រូវមានរូបភាពមួយមកដាក់ចូលទៅក្នុងហ្នឹងអញ្ចឹងខ្ញុំចូលទៅយករូបភាពមួយមកដាក់ចូលដែលជា background ពីក្រុមហ្នឹងហើយខ្ញុំធ្វើការ scale background ហ្នឹងនៅពីខាងក្រោមបាទតូចបន្តិចព្រោះវានៅពីក្រោមនៃ layer អសរបស់យើងបាទខ្ញុំដាក់វារឿងតូចប៉ុណ្្នឹងចុះ Okay អញ្ចឹងយើងមាន background មួយហើយ តោះមកទៀតខ្ញុំត្រូវទៅទាញយក composition trick របស់យើងនេះយកមកដាក់ពីលើអសហ្នឹងបាទឥឡូវនេះយើងឃើញ composition trick របស់យើងហ្នឹងវាបានមកហើយប៉ុន្តែវាមានពណ៌ខ្មៅនៅក្នុងហ្នឹងអញ្ចឹងយើងធ្វើម៉េចតើបឲ្យពណ៌ខ្មៅហ្នឹងវាបាត់តើអញ្ចឹងកន្លែង mode របស់យើងនេះ learning mode នេះគឺយើងចុចលើពាក្យថា add អញ្ចឹងយើងឃើញថាអសរបស់យើងលេចចេញនៅក្នុងហ្នឹងបាទអសរបស់យើងលេចចេញនៅក្នុងហ្នឹងហើយ background ពណ៌ខ្មៅត្រូវបានបាត់ហើយអញ្ចឹងជំរាបបន្តទៀត ជំហានបន្តទៀតដែលយើងត្រូវធ្វើគឺត្រូវការឲ្យអសហ្នឹងវាមានលក្ខណៈមូលអញ្ចឹងដើម្បីមូលយើងចូលទៅក្នុង effect and preset របស់យើងហ្នឹងមកយើងយកពាក្យថា cc cylinder បាទ cc cylinder ហ្នឹងគឺជា effect មួយសម្រាប់ធ្វើឲ្យ texture របស់យើងហ្នឹងវាមានលក្ខណៈអឺតើជារៀងស៊ីឡាំងណាតើជារៀងស៊ីឡាំងគឺរៀងជារង្វង់អញ្ចឹងយើង scale វាឲ្យវារៀងតូចបន្តិចខ្ញុំជួយអស S មួយខ្ញុំ scale គេລະស ᱚ របស់យើងឲ្យតូចទៅតាមតម្រូវការនៃការចង់បានរបស់ខ្ញុំគឺខ្ញុំចង់បានទំភូមថិចនឹងប៉ណាំងទេអូខេទំភូមថិចវាអូខេខ្ញុំយកតូចជាងនឹងតិចចុះទីហកខ្ញុំយកវាប៉ុណ្ណឹងអញ្ចឹងខ្ញុំបានថិចរបស់ខ្ញុំហ្នឹងគឺជាតម្រងគឺទំភូមប៉ណាំងសម្រាប់យើងសម្រាប់យើងដាក់ពីលើពីលើពីលើមនុស្សហ្នឹង បន្តែគ្នាយើងឃើញអសរហ្នឹងអសរមានពន្លឺអសរណេះអសរមានពន្លឺចឹងកលែងលាយនេះខ្ញុំសារីអេងកលវាទៅនេះខ្ញុំយកវា0ហើយវានៅត្រង់ចំចំណុចកដាលហើយកលែងលាយហើយរបស់យើងនេះគឺខ្ញុំយកវា80ចឹងនិយាយថាពន្លឺភ្លើងរបស់យើងហ្នឹងគឺយើងភ្លឺខាងជើងមុនបាទពន្លឺភ្លើងហ្នឹងគឺភ្លឺខាងជើងមុននៃទឹកអសររបស់យើងហ្នឹងគឺវាឃើញច្បាស់ជាងមុន ជាមធ្យមបន្តទៀតគឺយើងធ្វើការពលាកន្លែង rotate នេះដើម្បីឲ្យអសររបស់យើងនឹងវិលឲ្យមួយទៀត angle នៃអសររបស់យើងនេះគឺមានលក្ខណៈឆ្លោះឃើញគ្នាមកខាងម្ណិញអញ្ចឹងខាងនោះក៏ឃើញខាងនេះក៏ឃើញចឹងកន្លែង rotate ខាងលើនេះគ្នាយើងកំណត់វាយក6បាទ6ឬក៏ឥឡូវខ្ញុំយកវា5ចុះឲ្យវាគៀកគ្នាបន្តិចហើយកន្លែង rotate នេះគឺខ្ញុំចាប់ដើមដាក់ចោលណាលឿវាដោយខ្ញុំ add key frame នេះមួយហើយបន្តមកទៀតខ្ញុំដាក់ I will បាទខ្ញុំ I will I will come you will we will បាទ will -- 1ចុះ I will អញ្ចឹងចឹង معناتها will we will មកជុំអូខេជិះវាមានលក្ខណៈជាຫນ້າយើងហើយបន្តែវាបានតែមួយជំរៀងទេនៅផ្នែកមួយជំរៀងពីក្រួយទៀតអញ្ចឹងយល់អត់ហ្មងទៅបានមួយជំរៀងពីក្រួយទៀតយើង copy layer របស់យើងខាងក្រោមនេះ control D ឬ layer នឹងមួយមកពេលយើង control D ឲ្យ នេះយើងមកមើលកន្លែងពាកត្រង់ render តានេះជិះឃើញមាន full អញ្ចឹងវាមាន full មាន outside inside អញ្ចឹងយើងយកបើ layer ខាងលើនេះយើងយកពី outside អា layer ក្រោមនេះយើងយកពី inside វិញអញ្ចឹងយើងនឹងឃើញឆ្លោះគ្នាពីពីខាងក្រោយបាទខាងមុខអូនក្រោយអញ្ចឹងយើងឃើញឃើញវាមានលក្ខណៈបាទពន្លឺភ្លើងរបស់យើងមានលក្ខណៈភ្លើងចេញមកអញ្ចឹងហើយមានកងរង្វង់អីចឹងទៅអាហ្នឹងអាហ្នឹងអាហ្នឹងអាវ័យដែលជាជាប្រសិទ្ធ ឬ <laughs> ក <-mareinnen> okay. uh, you ៏ជាតម្រូវការដែលយើងចង់បានអូខេជាជាជំនាញចុងក្រោយជាជា project របស់យើងឬក៏ជាអ្វីយើងចង់បានបន្ថែមទៀតគឺពេលដែរអសរហ្នឹងចេញមកគឺខ្ញុំចង់ឲ្យវាចេញពីទូជមកធំហើយមានពន្លឺ라이브 ස් បាទពន្លឺកាមរស្មីហ្នឹងវាសារចេញមកចឹងខ្ញុំធ្វើហ្មេចដើម្បីអាចធ្វើវាបានជាវិធីងាយងាយខ្ញុំធ្វើការ pre compose layer 2នឹងចូលគ្នាខ្ញុំ mouse ស្ដាំឲ្យយកពី pre compose ហើយខ្ញុំដាក់ថា thread ឬវាមក បាទហើយកាលនេះខ្ញុំត្រឡប់ទៅជា planning mode របស់យើងនេះគឺ add វិញបាទធម្មតាវិញជាងមកហើយកាលឯងរបស់យើងខ្ញុំ search រកពាក្យថា cc line line burst នេះ cc line burst ខ្ញុំទាញវាយកដាក់លើ thach របស់យើងចឹងយើងឃើញថាក្នុង thach របស់យើងនេះ intensity នេះខ្ញុំយកវា150មកពន្លឺភ្លឺខ្លាំងជាងមុនបាទហើយពន្លឺភ្លឺខ្លាំងជាងមុនហើយឯងរបស់យើងនេះខ្ញុំចង់ឲ្យវាស្ថិតក្នុងទីតាំង សាយមកពីចំកដាលបាទសាយចេញពីចំកដាលបឋមទៅទៀតដំបូងបំផុតគឺខ្ញុំចង់ឲ្យពន្លឺហ្នឹងវាផ្លឺខ្លាំងអញ្ចឹងខ្ញុំយកវា100អូខេអញ្ចឹងវាផ្លឺខ្លាំងអញ្ចឹងខ្ញុំ add កន្លែង ray lang របស់យើងហ្នឹង add key frame មួយប៉ុហើយខ្ញុំសរេជាមួយនឹង animate របស់ខ្ញុំនេះ khoser ខ្ញុំមកដាក់ត្រឹមពកកដាលប៉ុណ្ណាបាទខ្ញុំយកវា0ទៅឡប់ទៅវិញបាទខ្ញុំយកវា0ទៅឡប់ទៅវិញអញ្ចឹងមានថាវាចេញពី ពីពលឺចេះហើយតុលាប់ទៅធម្មតាអញ្ចឹងណាហើយយើងពលាវាមកខ្ញុំ convert key frame បောက်យើងទៅជា key frame system ណាដែលយើងអាច edit បានអញ្ចឹងចុចមកស្ដាមវាមកយើងយកពី key frame system ហើយយក easy ហើយយើងចូលទៅក្នុង graph editor មកខ្ញុំដាក់ speed វាខ្ញុំចេញឲ្យវាចេញពីពីលឿនមកយឺតអញ្ចឹងវានឹង animate របស់យើងចេញពីលឿនលឿនមកយឺតអញ្ចឹងអូខេលឿនមកយឺតបន្តទៀត ហ yeah. ើយ डेरिवेशन ត្រូវធ្វើតទៀតគឺខ្ញុំ scale វាបាទខ្ញុំចុចអក្សរ S មើលខ្ញុំ scale ខ្ញុំ add key frame មួយហើយដល់នេះខ្ញុំ scale វាឲ្យទៅ0អញ្ចឹងបើថាវាចេញពីទៅមកមកធំអញ្ចឹងប៉ុន្តែនេះយើងត្រូវបកកាត់ថា anchor point របស់យើងនឹងវានៅទីតាំងណាអញ្ចឹងយើងចង់ស្រី anchor point នេះយើងចុចលុះក្នុង pan tool ហើយយើងស្រី anchor point របស់យើងដាក់ចំចំណុចកណ្ដាលនេះដើម្បីឲ្យវា load ចេញមកពីចំណុចកណ្ដាលហ្នឹងអូខេ check Ch in up NASA ទៀតយើងយកវា0ចັ້ງដល់ពេលយើង animate មកវាចេញពីជຫນៃក្តារអញ្ចឹងឃើញហ្នឹងវាចេញពីជຫນៃក្តារអញ្ចឹង we ហើយយើងគ្រាន់តែ select លឺ key frame របស់យើងទាំងពីរហ្នឹងមកស្ដាំ key frame assistant ដាក់ទៅ ECE ហើយយើងដាក់ជាមួយនឹង graph editor របស់យើងអូខេ graph editor ខ្ញុំដាក់ speed វាពីពីលឿនមកយឺតណា speed ហ្នឹងគឺដាក់ពីលឿនមកយឺតអូខេអញ្ចឹងជាលទ្ធផលរបស់យើងគឺយើងឃើញវាចេញមក ចេញมาแบบนั้นអញ្ចឹងជំហានបន្តបន្ទាប់ទៀតគឺជាតម្រូវការរបស់គ្នាយើងដែលយើងចង់បានចង់ឲ្យវាមានលក្ខណៈបុកនៅពេលដែលវាផ្ទុះចេញមកចង់ឲ្យវាបុកកាមេរ៉ាហ្នឹងឲ្យវាញាក់ឬក៏ឲ្យវាញ័រមែនអាហ្នឹងចាំយើងកំណត់បន្ថែមនៅក្នុងលក្ខខណ្ឌយើងចង់បានតទៀតអូខេអរគុណច្រើនចំពោះការទស្សនា follow for more